ភាសាកូរ៉េការសន្ទនាសិស្សឆ្នើមដែលសន្ទនាបានល្អអូខេអូឆាសាយអូអមរិកាអផាសោវ៉ាសាយអូអានជេបុថអផឆាសាយអូអូជេផាមបុថយអូជេឆនិកេហ្វេសិកេអ៊ីសោសោសូរ្យជុំអសាសោយអូអាសូតេមនេក្រនកតខាននេអូផាពឹងមកគិនហ៊ូអេអ៊ីយ៉ាគឺធឺសេអូខំសាមនីដាអញ្ញងអសេយោឆាណិនលីហាប់ប៊ីយោអញ្ញងអសេយោជីអ៊ីរឹមឺនយូខាយយោឈូកាស៊ីនឺនអនឺណារាសារាមីយោឆនឿនអ៊ីលពូនសារាមីអេយូម៉ាធីសនឿនអនឿនារាសារាមីអេយូឆនឿនភឿរាំងស៊ឺសារាមីអេយូឈូខាស៊ីនឿនហាក់សេងីអេយូអានីយូឆនឿនហាក់សេងីអានីអេយូឆនឿនឈូពូយេយូឆនឿនហ្វេសាវននីអេយូម៉ាណាសោផាន់កាសំនីដាមីមណ្ណាសោបង្កប់សំនីដាអរគុណសូមសមាលេខ1ធូលេខ2សិតលេខ3អឺអឺណេតលេខ4ថាសតលេខ5យោសតអត្រាមួយអ៊ីកូបេចំពីរដល់លេខ3អហុកលេខ9យល់លេខ10យល់ហាណា11យល់ធូ12សឺមូល20អឺសឺមូលហាណា21សឺមូលធូ22សរុន30មហុន40វិញ50វិសុន60អ៊ីហ៊ិន70យោទុន80អាហ៊ិន90ផែក100លេខ0ខូនលេខ1ហាន់ណាហាន់លេខ2ធូលធូលេខ3សេតសេលេខ4ណេតណេលេខ5ថាសតលេខ6យោសតលេខ7អ៊ីលខូបលេខ8យោដល់លេខ9ថាហូបលេខ10យោលេខ11យោហាណាយោហាន់លេខ12យោធូលេខ20សឺមូលេខ21សឺមូហាន់លេខ22សឺមូធូលេខ30សរិន
លេខ40ម៉ាហ៊ុនលេខ50ស្វីនលេខ60យេស៊ុនលេខ70អ៊ីលហ៊ុនលេខ80យ៉ូទុនលេខ90អាហ៊ុនលេខ100ពេកសារាមីរីហាន់ស៊ីយោធុងសេងីអេយោណេម៉ាចាយោឆេយោធុងសេងីអេយោយោធុងសេងីឆងម៉ាល់យេបោយោជីកឹមយត់សារីអេយោសុមូសារីអេយោយោធុងសេងិនណាំចាឈិនគូកាអ៊ីតសោយោអានីយោអបសោយោ